សួស្តីបងប្អូនទាំងអស់គ្នានៅក្នុងបណ្ដាញ YouTube ហើយថ្ងៃនេះ Rad TV Channel មកដល់ទៀតហើយថ្ងៃនេះ Rad TV Channel ក៏មានចំណេះដឹងមួយទៀតហើយពីរបៀបធ្វើទឹកពូជចាបងប្អូនបាទពីរបៀបធ្វើរូបភាពនេះបាទដែលអត់មានទឹកនេះទៅជាមានទឹកពូជបាទមានទឹកពូជដូចចេះបាទអស់យើងទៅតាមដានទាំងអស់គ្នាបាទពុទ្ធសោមកបាទមកយើងយកវាបាទមកអាកន្លែងនេះយើងយក1200ម៉ែកហើយកន្លែងនេះគឺយើងយក360 resolution វា200ណាអញ្ចឹងទេបាទក៏ពីយើងបានអញ្ចឹងហើយបាទគឺយើងយករូបភាពដែលយើងចង់ដាក់ទៅបាទបានអញ្ចឹងហើយបាទបន្ទាប់ពីយើងបានអញ្ចឹងហើយគឺយើងយកនេះឈ្មោះនេះបាទយកមកសិនទៅមកយើងចាក់ស្មើទៅលើវាទៅបាទចុច control នេះចាក់ស្មើទៅលើវាទៅមកបាទ control បាទ
ពាក្យថាក្រោយទៅមក control អក្សរ D បាទ control អក្សរ D រួចក៏ចុច control លេខ0បាទឲ្យវាយ៉ាងធំតិចមកបាទរួចចុចលើ layer នេះបាទយកពាក្យថា layer បាទយកពាក្យថា divide grade layer តោះមកបងប្អូនយកពាក្យថា new បាទបន្តមកបងប្អូន save វាបាទគេហៅថាបាទកន្លែងនេះគឺ5 50បាទតមកបងប្អូននេះកន្លែងនេះ